ឹងជាវត្ថុសំខាន់សម្រាប់ជីវិតហើយការញ៉ាំទឹកឲ្យបានគ្រប់គ្រាន់មានអត្ថប្រយោជន៍ច្រើនដល់សុខភាពអេញ៉ាំទឹកញ៉ាំទឹកមកតាំងអរគុណឆ្ងាញ់ណាស់ទឹកជាឆ្ងាញ់ជីងឡុងផលិតតាមស្តង់ដារអន្តរជាតិបំពាក់ដោយប្រព័ន្ធចម្រោះចុងក្រោយបង្អស់ដែលផ្ដល់អត្ថប្រយោជន៍ដល់គ្រប់សារពាង្គកាយកាត់បន្ថយអាស៊ីតនិងអាចឆុងជាមួយម្សៅទឹកដោះគោសម្រាប់ទារកបានជីងឡុងនាំមកនូវសុខភាពនិងសុភមង្គលក្នុងគ្រួសារ